ស្ដីបងប្អូនអរគ្នាថ្ងៃនេះគឺជាពេលវេលាដែលខ្ញុំបានវិភាគមាសហើយនៅថ្ងៃទី26ខែ7ឆ្នាំ2026នេះមាសស្ថិតនៅក្នុងតម្លៃ$4,869.1 សេននៅក្នុង1ដុល្លារឬក៏យើងអាចនិយាយថា$486នៅក្នុង1ជីបើតម្លៃគិតជាអោនគឺ$4,600.50 សេននៅក្នុង1អោនហើយនេះគឺជារូបភាពដែលខ្ញុំបាន screenshot ឲ្យបងប្អូនមើលបងប្អូនអាចមើលរូបភាពនេះបានហើយចំណែកឯរូបភាពទី2នេះគឺជាតម្លៃនៃការប្រែប្រួលមាសនៅក្នុងរយៈពេល3ថ្ងៃតយើងនិយាយពីពណ៌ខៀវខ្សែលើគេនេះនៅថ្ងៃទី23ខែ6ហើយអាសត់ក្រាបពណ៌ក្រហមនេះគឺនៅថ្ងៃទី24ហើយក្រាបពណ៌បៃតងនេះក្រោមគេនេះគឺគេសម្គាល់ដល់ថ្ងៃទី25នេះនៅម៉ោងនៅញូវយ៉កសហរដ្ឋអាមេរិកម៉ោងនៅទីផ្សារញូវយ៉កបងប្អូនអញ្ចឹងហើយតម្លៃនេះគឺមិនមានការប្រែប្រួលអីច្រើនទេហើយមាសឡើងដល់ចុងឆ្នាំនេះគឺតម្លៃមិនមានការប្រែប្រួលច្រើនទេបើតាមខ្លួនធំឬក៏ធនាគារនិងស្ថាប័នផ្សេងៗនៃគេវិភាគបងប្អូនគឺបងប្អូនអាចទិញសំបាននៅក្នុងអំឡុងចុងឆ្នាំ2021នេះហើយចំណែកឯសេដ្ឋកិច្ចនៅសហរដ្ឋអាមេរិកក៏មានការផ្ទុះឡើងផងដែរគឺសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកល្អដែលបងប្អូនតម្លៃមាសដែលខ្ញុំបានយកមកបង្ហាញបងប្អូននេះគឺខ្ញុំបានយកចេញមកពីwebsite ផ្លូវការរបស់ Kitco ដែលជាប្រភពព័ត៌មានច្បាស់លាស់អំពីតម្លៃមាសអញ្ចឹងបងប្អូនអាចទទួលយកបាននៅតម្លៃមាសដែលមិនមានការភាន់ច្រឡំទេអញ្ចឹងសូមបងប្អូនជួយទុកចិត្តនៅ channel របស់យើងខ្ញុំជាក្រោយសូមអរគុណសូមជម្រាបលាដែលបងប្អូនទាំងគ្នាបានចូលរួមទស្សនា